ងបងទាំងអស់គ្នានឹងឯវ៉ាន់ថ្មីចូលទៀតឯណាវ៉ាន់ថ្មីចូលទៀតអានេះសិតតដៃវែងសិតហ្មងចូលសាហ្នឹងណាសាហ្នឹងសិតតដៃវែងហើយម៉ូតស្អាតស្អាតច្រើនមែនតើនេះដៃវែងសិតណាវ៉ាន់ថ្មីទៅចូលអឺអានេះម៉ូតម៉ូតគេហៅម៉ូតលំដួយយោពណ៌លឿងណាអីវ៉ាន់ស្តុកថ្មីចូលច្រើនបើត្រូវការកំងយកលក់បន្តក៏បានតែងាយយកទៅពាក់ក៏បានណាហើយវ៉ាន់មាននៅក្នុងស្តុកស្រាប់បងបងណាដែលត្រូវការយកទៅលក់បន្តចាតម្លៃសមរម្យហើយធានាវិញធានារឿងសាច់កណាត់សាច់កណាត់ស្អាតខ្លាំងមែនតើសាច់អាវណាហើយនេះវ៉ាន់កងរៀបឲ្យម៉ួយណាហើយនៅមានច្រើនជាងនោះទៀតអត់ទាន់រៀបអស់ទេតោះអញ្ចឹងកុំភ្លេចណាបងបងណាដែលត្រូវការអាវយឺតចូលលក់តមានដៃវែងមានដៃខ្លីអាចតកតងឆាតចូលប្រអប់សាបានហ្នឹងហើយអរគុណ